ហ្នឹងហើយបងប្អូនឥឡូវសេរីរតនាមហានាគត្រៀមខ្លួនសម្រាប់ទៅការប្រកួតនៅលវាសយបងប្អូនណាហ្នឹងហើយនេះបងប្អូននេះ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 ឃើញទេឃើញទេឃើញឃើញឃើញដូចខ្លាក្រហឹមហ្នឹងបងប្អូនឃើញទេតែលទ្ធផលយ៉ាងណាក៏នៅក៏គ្រប់គ្រងហ្នឹងហើយសេរីរតនាមហានាគបងប្អូននេះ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 ហើយត្រៀមរួចហើយត្រៀមរួចនេះថ្ងៃ3ចុះទឹកថ្ងៃ3ចុះទឹកណាអេរៀបរួចហើយទោះជាលទ្ធផលល្អឬមិនល្អក៏នៅតែគ្រប់គ្រងអញ្ចឹងបងប្អូនជួបគ្នាថ្ងៃទី5វត្តលវាសបើសិនជាប៉ះគ្នាលេងមកអស់ដៃមកណាខាងបងប្អូនខាងណាក៏ដោយហ្នឹងហើយនេះអូនេះអត់បានទៅទេនេះនេះនេះពេញលេងហើយពេញលេងហើយនេះនេះបាយបាយ។